ខ្ញុំបានមានតែព្រះយេស៊ូមួយទេពឹងណាទានក៏មិនបានដែរគឺទ្រង់ហើយជាអង្គសង្គ្រោះគឺទ្រង់ហើយជាអង្គសង្គ្រោះពេលមានទង់ខ្ញុំស្រែករកទ្រង់ព្រោះខ្ញុំផងឲ្យបានរឿងព្រះហឫទ័យក៏ទន់សណ្ដងដល់ស្រឡាញ់អត់មានរើសមុំដល់ស្រឡាញ់អត់មានរើសមុំខ្ញុំពឹងបានតែព្រះអង្គទេទ្រង់លើខ្ញុំហើយដល់ក្តីសង្ឃនាំខ្ញុំដើរត្រង់ឆ្ពោះទៅមុខដល់រកដល់ឋានព្រះបិតា ជួយខ្ញុំបានមានតែព្រះយេស៊ូមួយទេពឹងណាទានក៏មិនបានដែរគឺទ្រង់ហើយជាអង្គសង្គ្រោះគឺទ្រង់ហើយជាអង្គសង្គ្រោះពេលមានទង់ខ្ញុំស្រែករកទ្រង់ព្រោះខ្ញុំផងឲ្យបានរឿងព្រះហឫទ័យក៏ទន់សណ្ដងដល់ស្រឡាញ់អត់មានរើសមុំដល់ស្រឡាញ់អត់មានរើសមុំខ្ញុំពឹងបានតែព្រះអង្គទេទ្រង់លើខ្ញុំហើយដល់ក្តីសង្ឃនាំខ្ញុំដើរត្រង់ឆ្ពោះទៅមុខដល់រកដល់ឋានព្រះបិតា ជួយខ្ញុំបានមានតែព្រះយេស៊ូមួយទេពឹងណាទានក៏មិនបានដែរគឺទ្រង់ហើយជាអង្គសង្គ្រោះគឺទ្រង់ហើយជាអង្គសង្គ្រោះពេលមានទង់ខ្ញុំស្រែករកទ្រង់ព្រោះខ្ញុំផងឲ្យបានរឿងព្រះហឫទ័យក៏ទន់សណ្ដងដល់ស្រឡាញ់អត់មានរើសមុំដល់ស្រឡាញ់អត់មានរើសមុំខ្ញុំពឹងបានតែព្រះអង្គទេទ្រង់លើខ្ញុំហើយដល់ក្តីសង្ឃនាំខ្ញុំដើរត្រង់ឆ្ពោះទៅមុខដល់រកដល់ឋានព្រះបិតា ដល់រកដល់ឋានព្រះបិតា ដល់រកដល់ឋានព្រះបិតា